ងនៅសុបាយទាំងចិត្តទាំងកាយមានមកជាមួយនឹងបងដែលបងនៅក្រៅប្រទេសជាជននៅតាប្រវេសនឹងធ្វើពួកខ្ញុំនឹងមានអារម្មណ៍មិនដូចជាអ្នកពិសេសជាបងតែងតែចង់មានពេលវេលារាក់ទាក់ជាមួយនឹងនាងខុសដែរឬទេបើសិនជាសន្តានិទៅតាមចម្រៀងតាក់ទងជាមួយនឹងនាងហើយលំទៅនឹងសំនៀងបងយកវេលាបងទាំងអស់ស្វែងរកចិត្តមិនលំអៀងអូពេលដែលបងដែលនឹងនាងហាក់មិនដូចជាមានលៀននាងថានាងចាប់អារម្មណ៍ទៅតាមបុរសណាដែលសុភាពហើយបងឲ្យបងមិនដាក់សុភាពគឺសាក់ក៏តែយ៉ាងស្ទើរជាតិបើសិននាងចូលចិត្តសំដល់លទ្ធផលតែជាភាពបងមានមោទនភាពដែលបានអូនដាក់ជាមួយនឹងបងពួកយើងទាំងពីរនៅនេះបង្ហាញថាអត់មានជាប់ចំណងរីករាយបានបីត្រកងមិនមានអ្នកដាក់ដំណំសមរគុណដល់ពិសេសដែលនាងមិនចិត្តបើកភ្លើងបៃតងជាមួយនឹងអូនយំនឹងណាថ្លៃជាយំដំបងមានថានាងកេងស្រមៃរឿងវល់រាត្រីចង់បានបងជាគូសង្សារអូននឹងបានសម្រាប់ដូចក្តីប្រាថ្នាជុំបរក់ដូចជាបងនេះធម្មតាចង់ពួររូបបងវិញគ្មានបញ្ហា